បិទប្រកាសថាខ្លួនជាអ្នកឈ្នះឆ្នោតប៉ុន្តែអនុទានឆន្ទរគុលនិងគណៈបកភូមិใจថៃជាពិសេសគណៈកម្មការរៀបចំការបោះឆ្នោតកំពុងរងសម្ពាធនឹងការរិះគន់មិនសំចៃមាត់ពីសំណាក់ពលរដ្ឋក្នុងប្រទេសខ្លួនឯងចំណែកនៅឯបរទេសវិញសារព័ត៌មានល្បីៗលើពិភពលោកបានបកស្បែកមុខនាយករដ្ឋមន្ត្រីរូបនេះថាដោយសារតែចំនួនព្រំដែនជាមួយកម្ពុជាទើបជួយឲ្យលោកអនុទានឈ្នះឆ្នោតផ្ដើមដំបូងចេញពីសារព័ត៌មាន Reuters របស់អង់គ្លេសដែលបានចេញផ្សាយអត្ថបទកាលពីថ្ងៃច័ន្ទទី9ខែកុម្ភៈឆ្នាំ2026ជាមួយចំណងជើងថាគណៈបកកាន់អំណាចរបស់ប្រទេសថៃត្រៀមខ្លួនសម្រាប់ការចរចាបង្កើតរដ្ឋាភិបាលចម្រុះបន្ទាប់ពីទទួលបានជ័យជំនះយ៉ាងធំធេងក្នុងការបោះឆ្នោតក្នុងនោះមានចំណុចមួយសរសេរថាអនុទានព្យាយាមទាញយកប្រយោជន៍ពីរលកនៃស្មារតីជាតិនិយមដែលកើតចេញពីចំនួនរយៈពេល3សប្តាហ៍រវាងប្រទេសថៃនិងកម្ពុជាទន្ទឹមនោះសារព័ត៌មាន BBC របស់អង់គ្លេសក៏ទម្លាយថាដោយផ្អែកលើមនោសញ្ចេតនាអ្នកស្នេហាជាតិបន្ទាប់ពីសង្គ្រាមព្រំដែនរយៈពេលខ្លីចំនួន2លើកជាមួយកម្ពុជាកាលពីឆ្នាំមុនគណៈបករបស់លោកអនុទានបានក្លាយជាអ្នកតំណាងដ៏សំខាន់សម្រាប់ក្រុមអភិរក្សនិយមចំណែកបើយោងតាមអាចារ្យស៊ីរ៉ារបស់កាតាគណៈបកភូមិใจថៃបានទាញយកប្រយោជន៍ពីការពុះកញ្ជ្រោលនៃស្មារតីជាតិនិយមដែលបង្កឡើងដោយការប៉ះទង្គិចគ្នាប្រដាប់អាវុធដ៏សាហាវនៅតាមព្រំដែនប្រទេសកម្ពុជារីឯសារព័ត៌មាន NHK របស់ជប៉ុនបានផ្សាយថាអនុទានអាចពង្រីកមូលដ្ឋានគាំទ្រគណៈបករបស់លោកបានតាមរយៈការទាញយកប្រយោជន៍ពីស្មារតីជាតិនិយមដែលមានសន្ទុះខ្លាំងក្លាដោយសារចំនួនជាមួយកម្ពុជាសូម្បីតែកាសែត Straits Times របស់សង្ហបុរីក៏ចេញផ្សាយអត្ថបទមួយដែរដោយបង្ហាញថាអ្វីដែលផ្ដល់របៀបឈ្នះលោកអនុទាននិងគណៈបកភូមិใจថៃអាចមកពីកត្តាចំនួន3គឺជំហរដ៏រឹងមាំរបស់លោកចំពោះប្រទេសកម្ពុជាការបញ្ចូលអ្នកបច្ចេកទេសនិងសមត្ថភាពអភិបាលកិច្ចជុំវិញកត្តាចំនួនជាមួយកម្ពុជាជំហររបស់អនុទានបានទាក់ទាញចិត្តអ្នកបោះឆ្នោតក្នុងអំឡុងពេលមានភាពរកាំរកូសក្នុងតំបន់ធ្វើឲ្យអ្នកបោះឆ្នោតងាកទៅគាំទ្រលោកអនុទានដែលនេះសបញ្ជាក់យ៉ាងច្បាស់ថាប្រជាជនថៃភាគច្រើនកំពុងគាំទ្រនិងស្រឡាញ់សង្គ្រាមជាងសន្តិភាព